បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបារីរីបាទជួបខ្ញុំបាទបន្តទៀតដែលខ្ញុំនឹងយកកាធិបត្តិមួយយកមកបរិយាយចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានស្ដាប់គឺចំណេះដឹងតកតងទៅនឹងឋានព្រះអង្គារដោយតទៅឬក៏ហៅថាភាសាអង់គ្លេសថា mass ភពព្រះអង្គារគឺជាភពទី4នៃប្រព័ន្ធព្រះអាទិត្យហើយផ្ទៃរបស់ភពព្រះអង្គារគឺមានពណ៌ក្រហមលាយពណ៌ទឹកក្រូច ពីព្រោះថាគ្របដណ្ដប់ដោយបាសពន់ជាមួយនឹងអុកស៊ីតដែលជាធូលីដែលផ្ដល់ឈ្មោះទៅឲ្យនៃភពនេះហៅថាភពពណ៌ក្រហមគួរបញ្ជាក់ផងដែរភពព្រះអង្គារឬក៏ផ្កាយព្រះអង្គារគឺជាផ្កាយដែលមានពន្លឺដ៏ភ្លឺចែងចាំងមួយដែលបើយើងមើលពីបាតឋានផែនដីទៅកាន់មេឃនាពេលយប់ផងដែរហើយកម្ពស់របស់ភពព្រះអង្គារនេះ គឺមានការផ្ទុយស្រឡះទៅនឹងអាប់បេដូលក្ខណៈពិសេសដែលត្រូវបានគេធ្វើឲ្យបានមានការស្រួលមើលតាមរយៈតេឡេស្កូបផងដែរនោះគួរបញ្ជាក់ផងដែរថាភពឬក៏ផ្កាយព្រះអង្គារត្រូវបានគេចំណាត់ថាជាផ្កាយដែលអណ្ដែតនៅលើទីលំហអាកាសហើយគឺជាភពដែលមានសភាពតូចទី2នៃប្រព័ន្ធព្រះអាទិត្យ ដែលមានអង្កត់ផ្ចិតប្រហែលជា6,712.73គីឡូម៉ែត្រឬក៏ស្មើទៅនឹង4,212.5ម៉ោងដោយធ្វើការគូចរតាមគន្លងនៃព្រះអាទិត្យដែលមានម៉ោងស្មើទៅនឹង12.5ម៉ោងហើយមួយឆ្នាំនៃសូរ្យគតិរបស់ឋានព្រះអង្គារឬភពព្រះអង្គារនោះ គឺស្មើទៅនឹង1.87នៃឆ្នាំរបស់ផែនដីវាមានន័យថាស្មើទៅនឹង687ថ្ងៃនៃភពផែនដីផងដែរបាទលោកស្រីអ្នកនាងកញ្ញាដឹងទេថាភពព្រះអង្គារឬផ្កាយព្រះអង្គារនោះក៏នៅមានភពចំនួន2ដែលជាភពរណបផងដែរដែលភពទាំងពីរនោះមានរាងមិនទៀងទាត់នោះទេដែលភពទី1មានឈ្មោះថា ផបបុសហើយនឹងភពទី2មានឈ្មោះថាដេម៉ូសបាទបងប្អូនមើលទៅឃើញហើយពណ៌ដ៏ស្រស់ស្អាតដែលមានពណ៌ក្រហមលាយជាមួយនឹងពណ៌ទឹកក្រូចនៃឋានឬក៏ភពព្រះអង្គារនោះដែលត្រូវបានគេចាប់បាទដោយបាទគេហៅថាឧបករណ៍បាទកន្លងគោចរឈ្មោះថាហបបាទសូមអរគុណបងប្អូនច្រើនសម្រាប់ការតាមដានទេសនាបាទសូមជួយចែករំលែកបាទទៅកាន់អ្នកដទៃទៀតដើម្បីឲ្យពួកគាត់បានបាទដឹងផងបាទសូមអរគុណ